បាទតាមពិតទៅបើយើងមើលពីមនុស្សខ្ញុំគិតថាមនុស្សមានធម្មជាតិ phosph មនុស្សមួយដែលអាចថាភាពអាចថាមិនហ៊ានថាឆ្លាតទេក៏ប៉ុន្តែអាចថាជាមនុស្សមានគេហៅថាដងពីធម្មជាតិយើងដឹងថាធម្មជាតិ phosph មនុស្សបើមិនជាមិនបានធានទេមនុស្សមានដង phosph មនុស្សមានដងជាអ្នកកលាមានដងជាអ្នកសិល្បៈមានដងជាអ្នកធ្វើពាណិជ្ជកហើយអីហ្នឹងទៅហើយខ្លះក៏មានដងជាអ្នករិះគាតាំងវិក្ឆ័យក្មេងមក សួរថាយើងបានរៀននេះពេលនោះយើងអត់បានរៀនទេអញ្ចឹងបើយើងមើលទៅដំណាក់កាលទី2វិញគឺមនុស្សជាងកាលពេលដែលបានរៀនហើយយើងមានការផ្លាស់ប្ដូរបាទយើងមានការផ្លាស់ប្ដូរអញ្ចឹងនៅក្នុងចុងក្រោយនឹងខ្ញុំនឹងជួនជាប័ណ្ណពិសលខ្លះហើយនឹងការណែនាំខ្លះវាមានステ प មួយពី A5 ទៅដល់ចុងក្រោយវាជាស្អីអញ្ចឹងបាទពេលហ្នឹងគឺយើងខ្ញុំនៅក្មេងកាលនោះយើងបែកពលពតមកខ្ញុំអាយុ3 4ឆ្នាំបាទទូចមែនតែនហើយយើង មិនដឹងនឹងពឹងអីទេពេលនោះគឺប្រទេសយើងគឺអ្នកណាក៏ក្រអ្នកណាក៏អត់អីហូបបើនិយាយមែនទែនយើងមិនហើយថាក្រគេហៅថាអត់អីហូបបាទអត់អីហូបហើយជាភាពហាហាគ្នាដល់ពេលអញ្ចឹងទៅមិនដឹងថាបទនោះអ like ្នកណាទេព្រោះសង្គមយើងឆ្លងកាត់សង្គ្រាមយ៉ាងមកគឺបែបហ្នឹងមកអញ្ចឹងនៅក្នុងពេលដែលខ្ញុំនៅរៀនហ្នឹងគឺខ្ញុំនៅសាលាបឋមសិក្សាព្រៃតំបោកបាទពេលហ្នឹងខ្ញុំប្រវត្តិតិចតិចគឺមិនតំបងនៅបឋមសិក្សាព្រៃតំបោក ហើយបានកឡោមកផតបឋមខ្ញុំចូលទៅមជុំមជុំសិក្សាបាទនឹងចូលទៅមជុំសិក្សានៅអឺនៅ people of the town ឯងនោះកម្លត់ឯងបាទហើយបានបន្តមកគឺមិនមែនទៅតែអនុវិទ្យាល័យបានបន្តទៅវិទ្យាល័យនៅសាលាចតមុខបាទអញ្ចឹងពេលដែលខ្ញុំរៀននៅសាលាភ័យតពុកនឹងនិយាយមែនតែនទៅគឺកាលនោះរៀនថ្នាក់ទី2ទី3នឹងឯងបាទហើយខ្ញុំចាំថានិយាយខ្ញុំស្រាប់បានឯឈ្មោះមជាមជានឹងឆ្លាប់ហើយហើយ គាត់ឲ្យលួយខ្ញុំចៃមកព្រឹកតែ5កាក់ទេមក5កាក់ហើយ5កាក់ហ្នឹងអាចហូបអំពៅអត់ពពោបើហូបពពោអត់អំពៅអាចជាងកាហូបខ្វាត់ហូបអីហ្នឹងទៅហ្នឹងហើយពេលហ្នឹងខ្ញុំត្រូវចាំថាខ្ញុំដូចជាចាប់ប្រាណធ្វើជីវកម្មបាទផ្នែកទូចមួយគឺខ្ញុំកំណត់ហ្នឹងគឺឲ្យចេះរកតែម្ដងកាននៅសាលាបឋមនឹងឯងគឺខ្ញុំលក់ស្ករក្របបាទបាទខ្ញុំចាំកំប៉ុងគីគោនេះហើយលក់ស្ករក្របជំនាន់ហ្នឹងគឺ ខ្ញុំចាំថ្លៃដើមខ្ញុំទិញអស់ប្រហែលជា30រៀលលុយខ្មែរបាទបើយើងឧបមាចោះថា30រៀលចំណរនឹងស្មើ30ដុល្លារហើយចុះបាទបាទដល់ពេលលក់តាមមួយថ្ងៃទេបងប្អូនលោកគុំបាទលក់តាមមួយថ្ងៃគាត់ខ្ញុំលក់បាន97រៀលខ្ញុំចាំអូបាទចំណេញមួយគុណនឹង3បាទហើយអាស្កលនឹងទៅសលប្រកដាលទៀតព្រោះយើងទិញជាកញ្ចប់មកហើយយើងទៅលក់រាយនឹងលក់រាយបាទលក់រាយមួយកាក់២កាក់ស្រាប់ថាចំលក់នឹងចំណេញច្រើនម្ល៉េះ បាទក៏បើកកើតតែជាស្គរលក់ស្គរនឹងចុងក្រោយមកក៏លក់នំម្ល៉ែទៀតបងអាលបស្គរក្នុងជោគជ័យក៏លក់នំកាន់យកទៅលក់ក្នុងថ្នាក់ហ្នឹងអឺក្នុងក្នុងសាលាបាទលក់ក្នុងសាលាគេងឯងនិយាយតែខ្ញុំគិតថាដូចនិយាយមន្តានថាឆ្លាតទេពេលនោះបណ្ដាយើងអាចថាដងធម្មជាតិភពមនុស្សបាទដងធម្មជាតិភពមនុស្សគ្មានពីណាប្រកបប្រជាអីទេកាន់នោះប៉ាគូរត់កាណូតទៅខ្ញុំមកឃើញស្គរនឹងពេញទាំងត្បောင်ទាំងត្បောင်ខត់ថោកហ្នឹងទៅស្គរចំនួនហ្នឹងគឺមានស្គរវៀ ស្កលបតតដូងស្កលអីងដូងបានស្កលកកដូងហើយនឹងអាស្កលរៀងឆ្នូតឆ្នូតណាហើយនឹងអាស្កលរៀងដើមវែងវែងជាងហ្នឹងហ្នឹងឯងបើដើមបើស្កលល្អជាងហ្នឹងមានស្កលទាញការស្កលទាញក៏ទាញហ្នឹងនៅចាំច្បាស់ហើយក៏ទៅសាលាអនុវិទ្យាល័យនៅព្រៃពោសុកសេនធរហ្នឹងឯងទៅទានអនុបាន1ឆ្នាំដែរប៉ណ្ណោះទៅរៀនបាន1ឆ្នាំហ្នឹងខ្ញុំពេលខ្លាចដូចយដូចជឿលើវិស្នាមនុស្សពេលខ្លាចដូចមានវិស្នាវាមានដងទៅធម្មជាតិ ពេលដែលទៅឯសាលាសុកសេនធរនឹងមកនៅឯឧបុវិทยาลัยនឹងមកខ្ញុំក៏ដើរដើរដើរឃើញគេកំពុងលាងអាសបកដបនេះបាទខ្ញុំក៏សួរថាអានឹងយកពីណាមកគេប្រាប់ថាហ្នឹងគឺប្រម៉ោទិញហើយចំណុចហ្នឹងអារោងចក្រ PCE យើងផលិតតកូចហ្នឹងបាទគេដំណើរការតិចតូចដែរតែយោដបមកប្រើបាទយោដបមកប្រើតកូចពបស៊ីនគោការហ្នឹងបាទហ្នឹងគេយកតែណាដែរសបកដបហ្នឹងប្រហែលជាគេយកមកប្រើវិញព្រោះចំណុចហ្នឹងមានតែរោងចក្រណាផលិត បាទទឹកក្រូចធំហើយក៏គ្មានពីអ្នកស្វាត់សបកដបដែរអញ្ចឹងគេយកអាហ្នឹងមកប្រើវិញខ្ញុំក៏ថាចាំមកហ្នឹងឬស្រុកខ្ញុំធ្លเคยច្រើនតាបាទខ្ញុំក៏ទិញហើយខ្ញុំនៅចាំທາງការហ្នឹងខ្ញុំទិញដូចជា1ហើយជា5កាបាទអាថ្លៃសបកហ្នឹងដល់ខ្ញុំយកមកលក់មួយបានលក់បាន2ដុល្លារលក់បាន2ដុល្លារបាទលក់បាន2ដុល្លារហើយ2ដុល្លារហ្នឹងមកកេះហ្នឹងវា24ដបបាទដល់ដល់ប្រមោមោគេឲ្យកេះបកគេមកអាសបកដាក់ដបចូលហ្នឹងដឹកទៅបានមួយកង់ហ្នឹងបាន2កេះ ប like oh ាទប៉ណ្ណៃពីកេះនិយាយថាបៃអស់2បៃរបស់3បៃប៉ណ្ណៃបៃនេះក៏នៅចំណេញដែរបាទបៃមិនក៏នៅចំណេញអញ្ចឹងខ្ញុំរៀបរាប់ពីការនៅរៀននឹងតិចពេលដែររៀនបានតែមួយឆ្នាំទេអញ្ចឹងក៏មិនអុំពេញបាទអុំពេញហ្នឹងក៏មករៀនសាលាចាក់តមុកក៏មិនដបងរៀនសាលាបាក់ទុកបាទមកនៅជាមួយកៅឈ្មោះអ៊ីននេះដល់ថ្ងៃគាត់讀កហើយនៅភាសាថ្មីហ្នឹងឯងពេលដែរមិននៅចូលដល់វិទ្យាល័យឯណាបាទពេលទៅចូលវិទ្យាល័យខ្ញុំលក់ឆ្នោតបាទ ក្កតែដូចជាចេះតែលក់តែបងលក់គឺមិនលក់ធម្មតាលុយលក់ឆ្នោតលក់ឆ្នោតនៅលក់កษาិតបាទបាទប៉ុន្តែនៅពេលហ្នឹងបានកៅគាត់ឲ្យបាយអីហូបចឹងដែរមកเรียนនៅភ្និញហ្នឹងហើយក៏លុយចាយគ្រប់ទេចំនួនហ្នឹងគឺខ្ញុំមានគ្រួសារជាអ្នកលក់អៅតូចបាទពេលដែលរៀបចូលទៅមហាវិទ្យាល័យហ្នឹងប៉ុន្តែមុនហ្នឹងក៏ខ្ញុំទៅស ਾਇ នឈ្មោះដែរបាទសាលាសាលាពេជលៀបយើងនេះគឺអត់ទាន់មានស្ពានទេ អញ oh. yeah. ្ចឹងគេធ្វើសម្ដងហ្នឹងគឺមានសែងអដ្ឋមានសែងឈើខ្ញុំក៏ឆ្លៀបពីហ្នឹងក៏ទៅធ្វើអាជីវកម្មរបៀបគេហៅជាកម្មករខោមានតែមួយទេគឺខោហ្នឹងហើយកុំបងប្អូនទៅឆ្នាំណាទៅឯដំបើយើងចប់រៀនធំហ្នឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យភិកចិនបាទថ្ងៃច័ន្ទថ្ងៃសុក្រគឺរៀនហើយចុងចុងហ្នឹងគឺយើងចុងថ្ងៃហ្នឹងគឺយើងទៅធ្វើជាកម្មករហ្នឹងឯងបន្តែកុំអោយមានការយកច្រឡំហួយថាអាហ្នឹងវាជា ភាពឆ្លាតវាជាគេហៅថាជាការតស៊ូខ្ញុំមើលទៅវាមិនជាឆ្លាតពេកទេប៉ុន្តែវាមានការតស៊ូខ្លះហ្នឹងបាទអឺអាចអ្នកខ្លះក៏អត់ធ្វើបាទខ្ញុំធ្វើអញ្ចឹងទៅយើងថាតស៊ូប៉ុន្តែសួរថាការវេទនីនេះវាជាការដែលយើងអឺប្រឹងខ្ញុំខ្ញុំថាថាប្រឹងប៉ុន្តែខ្ញុំមិនចង់ឲ្យការរៀបរပ်នេះវាធ្វើឲ្យយើងយល់ច្រឡំមួយថាយើងប្រឹងហ្នឹងយើងប្រឹងតស៊ូបើខ្ញុំមើលទៅមិនចឹងថាប្រឹងតស៊ូតស៊ូប៉ុន្តែបើមើលមែនតើវាតម្រូវការទេបាទ យើងខ្វះ hope យើងប្រឹងធ្វើទៅជនណឹងបើវាអត់មានអាដែងរបស់ប្រើប្រាស់អត់មានចាស់យើងមិនរកភាពជាមនុស្សគឺបែបហ្នឹងជាងការចេះយល់ច្រឡំថាយើងគណនៈគឺតម្រូវយើងត្រូវទាំងថាយើងប្រឹងយើងតស៊ូមិនមែនទេយើងមិនតស៊ូបើជាមនុស្សតើកណ្ណាអត់ឯ hope ទៅប្រឹងហើយបើគាត់ថាយើងចង់បាន hope ឆ្ងាញ់យើងចង់បានល្អប្រើអត់ទៅប៉ុណ្ណឹងហើយចាំមើលនៅចុងក្រោយសំនួរនេះមានន័យថាចង់បានរបស់ប្រើយ៉ាងម៉េចបាទហ្នឹងគឺចប់ត្រឹមវគ្គប៉ុណ្ណឹងមកគឺការពីរនៅរៀនពី ប <Trib> um ាទត so <spacking> ាមការសិក្សាដល់ទៅអនុវិទ្យាល័យដល់វិទ្យាល័យគឺខ្ញុំបានលបប៉ុណ្ណឹងដែរបាទជាអ្នករលុយហ៊ីនសំលុយបាទបាទអញ្ចឹងអេដាមកាលនោះអាចចាំបានទេថានៅពេលដែលមុខចំនួនធ្នាតតោចាប់ដើមដំបងនឹងនៅពេលដែលកកកបានខ្លះប ੜ ាប ੜ ានឹងមានបែងចែកខ្ទ ung សំថាអូខេទុកបន្តធ្វើអីផ្សេងបន្ថែមទៀតពេលណាមួយចែកតែប៉ុណ្ណេះបានហើយអញ្ចឹងកាលនោះយល់យ៉ាងម៉េចដែរត្រឹមត្រូវពេលហ្នឹងគឺយើងដឹងឲ្យថា លុនឹងគឺលុចាយមិនអស់ទេបាទដោយសារយើងចាយចំណុននោះគ្មានអីក្រៅតែពីឲ្យបានហូបហូបវាខុសពីឥឡូវចំណុននោះបងប្អូនទៅចាំថាពីវិលនេះវាព្រួយប្រែលចំណុននោះគឺការចង់ល្អដូចជាមិនស្ូវមានទេបាទការដែលចង់ឲ្យបានហូបរូបក្រន់ឆ្ងាញ់នឹងគឺជាជំរឹះល្អបំផុតបាទបាទក៏ប៉ុន្តែខ្ញុំមានកំណត់មួយតាំងពីក្មេងនឹងដែរថាលុយបើសិនជាយើងស ਾਲ យើងត្រូវតែ Tính របស់ល្អមកប្រើ បាទអញ្ចឹងខ្ញុំចាំថាពាក្យដែលខ្ញុំបានរៀនសាឡាចតមុខនឹងគឺខ្ញុំដល់ខ្ញុំមានអីដែរបាទគឺខ្ញុំមានកាបូបស្អាតហ្នឹងបាទកាបូបខ្ញុំផុសសូវៀតបាទអូកាបូបខ្ញុំល្អហើយខ្ញុំចាំទៀតតែបាជើងហ្នឹងទិញមកបងប្អូនត្រូវរៀនជាកម្ពុជាណាទិញមកគឺបាជើងហារានឹងទៅជុះទៀតមកទឹកទេបាទជំនាន់ហ្នឹងមានអាវទៅជុះទិញបានបាជើងហារានឹងបោកស្អាតអូមិនចង់ហ៊ានពាក់ទេបាទមិនចង់ហ៊ានពាក់ទេជំនាន់ហ្នឹងគឺត្រឹមបានប៉ុណ្ណឹងហើយ ន្សោមមកទៀតយើងគេតមើលខ្ញុំទិញបានកាបូបល្អទៅសាលាអូយួរកាបូបល្អមុតតនភិបបាទគេដូចក្មេងសម័យលើបាន iPhone ទូរីថ្មីអញ្ចឹងណាបាទពួកខ្ញុំយួរកាបូបនឹងក្លិនក្អូបបាទកាបូបងូបាទហើយចង់ក្រោយមកន្សោមបានថែមទៀតនឹងគឺនឹងអីទេកង់បាទទិញកង់អូកង់ខ្ញុំស្អាតដែរបាទកង់ខ្ញុំស្អាតកង់នឹងខ្ញុំទិញតាំងពីស្អាតនឹងភ្លេចម៉េចគឺតាំងពីនៅព្រៃពួរខ្ញុំមានកង់ខ្មែរកង់ខ្ញុំស្អាតណាស់បាទកង់ខ្ញុំគឺដាក់ស្លាប់មន់ដាក់ អាផ្កាឈុកដាក់អីយប់ឡើងជិះភ្លើងអូមានភ្លើងហ្នឹងគឺមានម៉ូទ័របាទបាទដាក់អាឌីណាម៉ូណាបាទខ្ញុំបើថាព្រៀបកង់ជំនាន់ហ្នឹងបើព្រៀបម៉ូតូឥឡូវដាក់ម៉ូតូមួយ10000ចឹងបាទបាទ10000ដុល្លារបាទកង់ខ្ញុំមកភុំលបីបាទបាទពីម្ដងម្បិញនេះគោបានកង់ល្អជាងនោះតិចហើយពីកបោមហ្នឹងក៏បានកង់ខ្មែរតរៃទីមិនទៅរួចជំនាន់ហ្នឹងមានកង់ខ្ញុំរំលឹកបងប្អូនតិចគេលោមិនចាំប្រវត្តិសាស្ត្រពួកខ្ញុំសេរីសុភ័យបាទមានមីគីមាន ម long... try... ីគ like ba. ីចំណននឹងមីគីមួយប្រហែលជា 6G បាទ 6G 6G ហើយយើងគិតមើលទៀះទៀះនៅភាសាកដាភាសាចាស់គូ 6G 7G នោះឯងបាទទៀះក្រោមបែប 8G មីតា 8G បាទអាមីនីសាវីតនេះមួយប្រហែលជា 3G ជាងបាទអញ្ចឹងកូនអ្នកមានគេជិះហ្នឹងខ្ញុំទៅជិះកង់ខ្មែរទេបាទអត់តែមានលុយទិញកង់មីគីទេបាទសំសម្គឺបានទ្របប៉ុណ្ណឹងដែរបាទអរគុណច្រើនអេដាមកត់ថានៅក្នុងជីវិតជាអាយុអវ័យការបង្កើតទម្លាប់សំសម្នឹងវាវាបំផាកទេឬក៏ អ៉ាដមគាត់ថាកាលនោះមានកោដដៅថាត្រូវធ្វើអីហើយនៅបាទសំនួរនេះល្អបងប្អូនស្ដាប់កម្មវិធីថ្ងៃនេះបើបងប្អូនធ្វើត្រូវខ្ញុំគាត់ថាកម្មវិធីបច្ចុប្បន្នសស្រៃនាយកអំពីរឿងលុយនេះបងប្អូនត្រូវចាំទាំងអស់គ្នាខ្ញុំថាបងប្អូនចោះព្រោះខ្ញុំចង់ឲ្យបងប្អូនចាស់បើសួរយើងនិយាយពីវិជាល័យទៅណាបាទកាលណាបើយើងនិយាយអំពីសក្តានុពលអានឹងខ្ញុំនិយាយពីបាតសក្តានុពលផ្សេងទៀតបាទគាត់ថាបងប្អូនត្រូវចាំថាការសំខាន់បាទឲ្យ ទ <laughs> ឹដ <eviden> so right. ៅធម្មតាខ្ញុំគេថាទឹដៅគឺការសំលួយមិនមែនស្រួលទេព្រោះមនុស្សនៅក្នុងវ័យក្មេងហ្នឹងគឺហូបក៏ឆ្ងាញ់ដែរបាទបាទអាចនឹងទៅទិញសំរៈប្រើប្រាស់ខុសទឹដៅហ្នឹងក៏ចង់បានលឿនដែរអញ្ចឹងគឺក្មេងក្មេងហ្នឹងគឺការចង់ហ្នឹងលឿនហើយចង់បានល្អជាពិសេសក៏ប៉ុន្តែការចង់លឿនចង់បានល្អប្អូនជួបការលំបាកក្នុងការបាញ់ចែកក្នុងការបាញ់ចែកអញ្ចឹងខ្ញុំគេថាបងប្អូនត្រូវតែមានទឹដៅការចង់បានបងប្អូនស្អីដែរវាសុខភាព ប <mí> ាទព្រោះជាការការចងបានខ្លះមិនបានសវត្ថិភាពនៅពេលយូរទេអញ្ចឹងវាតែសំដោយគ្នាទៅទីញសំប្រយ័ត្នដោយគ្នាវាមានអ្នកអន្សំមានអ្នកអន្សំតិចមានអន្សំច្រើនមានអ្នកអន្សំហើយទៅចងបានស្អីដែលជីទិសដៅនឹងគឺសំខាន់ភិកច្រើនខ្ញុំអាចហ៊ាននិយាយបានថាប្រហែលជាមិនសូវត្រូវទិសដៅទេបាទអញ្ចឹងកំណត់ខ្ញុំពីគមីមកទល់ឥឡូវហ្នឹងណាបាទគឺខ្ញុំនៅតែសំសំរបៀបផុកខ្ញុំខុសពីមនុស្សធម្មតាបន្តិចបាទខ្ញុំមិនសូវចង់ល្អពេកទេ បាទដូចមិនយើងរៀបពីកបោពីអីហ្នឹងវាចង់ល្អបណ្ដាខ្ញុំដឹងថាការចង់ល្អរបៀបហ្នឹងមិនចំណាយធំទេអញ្ចឹងណាបាទហើយសំខាន់បំផុតខ្ញុំនិយាយហ្នឹងគឺច្បាស់បើឪពុកខ្ញុំដឹងបងបងខ្ញុំដឹងមិត្តភ័ក្ដិបងប្រុសខ្ញុំដឹងគឺខ្ញុំមិនសូវចាយលុយទៅលើការសុបាយបាទបាទអញ្ចឹងខ្ញុំបិទរបៀបការលំបាកនឹងឯងគឺខ្ញុំតែទិញសំប្រាក់ប្រើអញ្ចឹងពេលដែលខ្ញុំមករៀននៅភ្នំពេញនេះចូលទៅដល់មហាវិទ្យាល័យហ្នឹងឯង ខ្ញុំមានបរាជធ្វើជាងមាសបដាពីនោះណាណាបាទអឺខ្ញុំទិញម៉ូតូអាសងបានធ្វើជាច់បាទបាទទិញបានធ្វើជាច់អាសងហ្នឹងអាសងជិះមនុស្សផ្សារកតាលបីមនុស្សផ្សារកតាលបាទធ្វើជាច់ទិញឲ្យម៉ូតូនឹងជិះ3ឆ្នាំនឹងធ្វើជាច់បាទសន្សំទិញម៉ូតូបានហើយក៏នៅធ្វើជាច់ទៀតបាទពីហ្នឹងបាទអញ្ចឹងការលំបាករបស់យើងគឺយើងបងបងយកជិះម៉ូដែលទេខ្ញុំមិនខ្វាត់បងមិនឲ្យសុវាយទេបាទប៉ុន្តែហេតុអីបានជិះខ្ញុំខ្លាយជិះមនុស្សមួយដែលមានលុយច្រើន គួសសម្មានថាមានខ្លាំងមកដល់ពេលនេះគឺខ្ញុំរឿងសុខរបស់ក្បួនខ្ញុំអត់សុខបាទទីណាតើបបួលខ្ញុំជិះម៉ូតូទៅដើរលេងឲ្យផត់គិនស្វាយខ្ញុំមិនទៅបាទព្រោះតើនឹងគេថាទីមួយចំណាយពេលវេលាទី2គឺនឹងអាចអឺចាយលុយច្រើនបាទបាទទី3គឺអត់មានពេលវេលានឹងសុខនឹងធ្វើការងារអញ្ចឹងខ្ញុំមិនសមលុយទិញម៉ូតូខ្ញុំថែមតិចហ្មងណាបាទគឺខ្ញុំអាយុ20ជាងកាលខ្ញុំអាយុ17ឆ្នាំនឹងខ្ញុំសល់ នេះប្រហែលជា3តលឹងបាទអាយុប្រហែលជា20ខ្ញុំសល់ប្រហែលជា5 6តលឹងតែចូលដល់វិញ20ជាងខ្ញុំចាប់បានចៃដុល្លារបាទពេលហ្នឹងឆ្នាំចូលដល់95 96ចាប់បានចៃតលាអីហ្នឹងណាបាទ697ហ្នឹងប្រហែលប្រាក់ដុល្លារខ្ញុំសំលុយបានប្រហែលជា67000បាទពុយប៉ុន្មានដុល្លារច្នត់ហ្នឹងបាទខ្ញុំអាយុ26 27ខ្ញុំជីកឡាន74000ដុល្លារបានតែ ប <that> pues... -ah ាទបាទហើយចុងក្រោយខ្ញ -ma <cười statistics> ុ <Poor thereby> ំសំឡ ույ មិនទេទិញទេទិញបានទៀតបាទអញ្ចឹងយើងមើលការលម្បាក់របស់នឹងប្របាក់ខ្លាំងហើយចាំមើលចំនួននៅខាងក្រោយគឺមានថាតើការបាញ់ចែករបៀបមិនមែនបាទអរគុណចាស់បាននេះជាចំណុចចាប់ដើមមួយពីជីវិតយុវវ័យរបស់អេដាមតាំងប្រទេសប៉ុន្តែទន្ទឹមនឹងនេះថាតាយុវវ័យអាចដកស្រង់ពីសੌតអាចយកចំណុចណាមកអនុវត្តឬក៏ ធ <coughs> <coughs> ្វើមានភាពបាត់បង់សម្រាប់ជីវិតខ្លួនឯងធ្វើឲ្យជីវិតឬក៏ការគ្រប់គ្រងសេដ្ឋកិច្ចបសារឡើងបាទតកតងទៅនឹងផែនការអេដមកាលនឹងដែលគិតថាទឹះដៅរបស់ខ្លួនឯងនឹងទៅជាអីមួយហើយមានការសន្សំថ្មីឲ្យទឹះដៅនឹងបានសម្រាប់ដាក់ផែនការខ្លួនឯងយ៉ាងម៉េចនឹងមានតែទេបាទបាទនិយាយពីផែនការលេខានសំលុយគឺត្រូវតែមានបាទតាមពិតទៅបើយើងមិនធ្វើផែនការច្បាស់ជីគ្មានកលការ ប so. so. ាទយើងធ្វើបែនកាយើងមានគោលការណ៍របស់យើងអញ្ចឹងពេលដែលខ្ញុំមិនសំលុយខ្ញុំប្រាប់របៀបមិនសំលុយទេចុះមនុស្សបើសិនជាមិនចេះមិនសំលុយលុយអត់សោះបាទប៉ុន្តែតើកណាស់ចេះមិនសំលុយអាលុយនៅពេលកាន់តសល់បាទខ្ញុំអាចនិយាយអំពីជា philosophy បន្តិចណាបាទសភើច្បាប់នៃការស្រូបទាញបាទអញ្ចឹងច្បាប់នៃការស្រូបទាញទីមួយគឺយើងស្វែងគប់មនុស្សបាទដែលមិនចៃលុយព្រៃប្រា ទី2គឺយើងមានគោលការណ៍សន្សំបាទឥឡូវសាកប្អូនរគងគិតមើលចាបើយើងឥឡូវនេះវាអត់មានលុយម្រៀលមិនដឹងសន្សំថាម៉េចបាទប៉ុន្តែអាការដែលវាមានពីម្រៀលតរ100 100តរ1000មកពីការសន្សំអញ្ចឹងជាគោលការណ៍ខ្ញុំជឿថាមនុស្សទីមុននឹងគឺយើងមានកំណត់នៃការសន្សំនឹងសិនបាទតាមពិតខ្ញុំពីក្មេងមកនឹងគឺកំណត់បាទចောင်းថាទេប៉ុនសំលុយនិកសម័យថាបានអាសងមួយ មានគូសាដឹកដូចប្រពន្ធតលៀងស្រុកមិនដឹងស្បាយមិនទេជន្ណនងណាបាទហើយក៏ចង់ក្រោយមួយគេជិះអាសើតសង់គេជិះអាសង់បាទអា900ទៀតឃើញក្នុងចិត្តថាអូថ្ងៃណាវិញមានឱកាសដូចគេណាបាទបាទអញ្ចឹងសម័យតែប៉ុណ្្នឹងឯងតែវាល្អរឿងមួយខ្ញុំអន្សមនឹងគឺទึกដៅចង់ក្រោយមកគឺខ្ញុំអន្សមដើម្បីរៀនទេតែពិតទៅគឺចង់រៀនចង់រៀននឹងគឺអន្សមលុយប៉ណ្ណាខ្ញុំនិយាយពីរបៀបនៃការអន្សមលុយដើម្បីឲ្យលុយនឹងសរចរើនមនុស្សណាឥឡូវសាក់ប្អូន អត់មានលុយ1ដុល្លារកំណត់ឯការអំស្មត់អត់មានបាទប៉ណ្ណើបងប្អូនយើងគេថាយើងជីវភាពល្មមល្មមខ្ញុំអួតទៅហហើយណាឥឡូវថាប្អូនណាមួយដែលទីនៅត្រឹមអនុវិទ្យាល័យបាទដូចខ្ញុំកាលពីក្មេងចឹងអាចវិទ្យាល័យក៏បានទេមិនតន់ចោលដល់បញ្ញាបត្រទេអំស្មត់បានលុយ1000ទៅបាទបាទអំស្មត់បានប្រហែល1000នៅក្នុងខ្លួនធ្វើមិនអាចបានលុយ1000នឹងខ្ញុំមិនដឹងនឹងមជួបបាយតែប៉ិនមជួបបាយចាំខ្ញុំប្រាប់បើចង់សួរខ្ញុំប្រាប់ថាតើមជួបបាយអំស្មត់ទៅបានលុយ1000 បងប្អូនចេះអាចត្រឹមរៀនចប់បញ្ញាបត្រអាចមានលុយបកកាតលបបានបាទអញ្ចឹងពេលដែលយើងបានលុយ1000គំនិតកាតអីចេញមកដែរសំ័យថាអី1000បើគិតអំពីរបស់ឥឡូវចុះបើ1000ជននឹងថាទិញម៉ូតូបានមួយបាទសង់ចំនួនហ្នឹងប្រហែល1000ដុល្លារគេទៅវាពីរតលាំងជាងអីហ្នឹងបាទបាទតែបើយើងឥឡូវ1000វាអាចបានទូរស័ព្ទល្អមួយបាទតើការសម្ដេចចិត្តរបស់យើងយើងទិញទូរស័ព្ទមិនຕົកលុយបាទ ខ្ញុំមិនទិញរបស់ទេក្រៅពីខ្ញុំទិញម៉ូតូបានមួយក្រៅពីនោះគឺខ្ញុំមិនសមជាសៃប្រាក់ទាំងអស់ហើយសៃប្រាក់នឹងមានសៃកខ្ញុំសៃក3តម្លឹងណាបាទសៃដៃខ្ញុំកាខ្ញុំជំនន់ធ្វើជើងមាន5តម្លឹងបាទអូអ្នកមានបាទសៃក5តម្លឹងហើយសៃដៃ5តម្លឹងសៃក3តម្លឹងមិនមែនអក្រទេបាទបើនិយាយពីដើរវិញចឹងប្អ៊ីងទីក្រុងណាបាទអ្នកមានមមហ្នឹងមិនមែនដូចហ្នឹងអ្នកពាក់មីមិនជាអ្នកមានទេអ្នកជិះឡានល្អល្អយ៉ាងទៅ ច yes. ឹងពេលដែលខ្ញុំសំសម្មានសំអីបាននឹងមកខ្ញុំសំលុយដូចខ្ញុំនិយាយរួមអញ្ចឹងណាប៉ុន្តែខ្ញុំនិយាយរឿងរបបរបៀបសំលុយមនេះតើកណាមានលុយ1000ណាចង់បាន2000បាទកាន់តែចង់សំពេលដែលបាន2000ដឹកថាចំគួរបាន3000នៅមិនឯនេះណាបាទពេលដែលបាន3000មិនថាចំកំណត់ពាណិជ្ជករចាញ់មកបើបាន5000ដឹកថាទិញឡានបាន1បាទការពីខ្ញុំមិនទាន់ខ្ញុំនិយាយរឿងម្លងការពីមិនទាន់ទិញឡាន3 40000ជិះណាបាទ ពេលដែលខ្ញុំទិញឡាន40000ហ្នឹងខ្ញុំ៣40000ហ្នឹងឡាន Infinity ហ្នឹងខ្ញុំទិញមកទឹកមកតែពេលឡាននេះគេទិញ60000ជាងមកអញ្ចឹងក្នុងចិត្តនិយាយពីមោទនភាពហោះបាទបាទពោះជិះឡានប៉ុណ្ណឹងហើយហើយជុំពាក់គុណវត្ថុនៃការជិះឡានតើពីម៉េចពេលដែលខ្ញុំរោសីហ្នឹងពេលដែលយើងជិះឡានល្អវាមានគុណវត្ថុបាទមានអនាគតមកតសងាយហ្នឹងឯងពេលខ្លះជាមជាបាយប្រើដើម្បីឲ្យយើងមានឱកាសទៅធ្វើអីផ្សេងតែគំទិញរបស់បំផ្លាញអញ្ចឹងខ្ញុំរឿងត្រឡប់ទៅ បាទអះចិត្តគឺអត់ឈប់ទេហីបើបាន20,000ណាបាទបាន20,000ម៉ែនោះអ្ហែងច្បាប់នៃការស្រုပ်ទាញគឺវាអញ្ចឹងជាខ្ញុំពេលដែលខ្ញុំមានលុយ60,000ដុល្លារនៅខ្លួនណាពេលហ្នឹងខ្ញុំមិនទាន់ទិញផ្ទះមិនទាន់អីទេបាទខ្ញុំអត់ចង់ហូបទឹកក្លោកអីណាបាទអូអត់ទេខ្ញុំមិនដែរទេណាស្គាល់ថាខ្ញុំមនីវ៉ាន់ពីក្មេងយកលុយទៅផឹកស្រាអស់លុយទាំងអត់ទេខ្ញុំមិនផឹក ស្រាដែរគេបានថាបើផឹកសាវាខូចសុខភាពវាអស់លុយហើយតែចាយរឿងឆ្ងាញ់តិចហូបអស់វាបានកាអញ្ចឹងរបៀបផុសខ្ញុំគឺខ្ញុំជាអ្នករៀនអញ្ចឹងបាទខ្ញុំមានសញ្ញាបត្រម៉ូតូពេលនេះសញ្ញាបត្រដូច5 6ខ្ញុំរៀន4ជំនាញខ្ញុំមាន6សញ្ញាបត្រដូចសារៀននឹងឯងច្បាប់នៃការស្រုပ်ទាញអស់មនុស្សអញ្ចឹងអញ្ចឹងបងប្អូនត្រូវចាំថាបើសិនជាសំបាន1700នឹងចង់បាន2000ពេលដែលបាន2000ចង់បាន233ចង់បាន5មហាចតាគឺការទៅធំបាទពេលដែលខ្ញុំសំលុយបាន20000 30000ហ្នឹងដ ខ្ញុំម្លែងចង់សំសម័យឃើញថាមិនចង់បើកក្រុមហ៊ុនមួយវិនិយោគវិញបាទចង់វិនិយោគបានជាឆ្នាំ1998បាទ8ហ្នឹងណាបាទខ្ញុំបើកក្រុមហ៊ុនមួយឈ្មោះ Noble Trading បាទឆ្នាំ98 Noble Trading នេះខ្ញុំបើកក្រុមហ៊ុនហ្នឹងអស់120000ដុល្លារបាទប៉ុន្តែជំនួសហ្នឹងរោស៊ីខាតតិចសំចង់ងាប់បាទប័ណ្ណពិសោធន៍អត់មានបាទអញ្ចឹងបានថាពាក្យប៉ុណ្ណឹងប័ណ្ណពិសោធន៍សំខាន់ណាស់កំណត់ជាជនបរទេសម្នាក់ កອດចិត្តហ្វីលីពីនមកបបួលហើយខ្ញុំដល់ពេលក្រោយមកហັດអីខ្ញុំហ៊ានដាក់វិធានយុគទុនទៅដល់100000ដុល្លារបើកលបឈ្មោះនៅវត្តទេងធឺមហោបអហាហ្នឹងមកពីខ្ញុំពេលនោះខ្ញុំមិនសូវគិតថាលុយ12000 12000សំខាន់នេះព្រោះពេលនោះខ្ញុំចេះរកលុយបានច្រើនជាងហ្នឹងបាទអញ្ចឹងយើងឃើញណាពេលដែលយើងសំលុយបានយើងអាចទៅបាក់ក្រុមហ៊ុន100000ហើយយើងមានវិតិទិវិធីក្នុងការក្នុង recommendation ចុងក្រោយខ្ញុំប្រាប់ថាធ្វើអីដែលរកលុយបានតែទៀត អញ្ចឹងគឺពេលដែលយើងបានបើកក្រុមហ៊ុននេះជិះស្ពីនបាទជិះស្ពីនដែលយើងអាចឈានទៅរកការធ្វើឲ្យផ្សេងទៀតអ្នកផងមិត្តភក្តិសង្គមឲ្យតម្លៃថាយើងអាយុតំតៃជាង20បង្កើតបានក្រុមហ៊ុនមួយគឺបន្តអនាគតគឺមកដល់សប្តាហ៍ថ្ងៃនឹងឯងបាទអញ្ចឹងឲ្យយល់ការសំគឺប្រាំចេញពីពីនេះឯងអូបាទអាដាមនៅពេលដែល បកើតបានជាជីវកម្មឬក៏ជីវកម្មបានដំណើរការទៅហើយការសន្សំនឹងអាដាមនៅតែបង្កើតគេចប់សន្សំដដែលទេឬក៏យ៉ាងម៉េចដែរបាទបាទតាមពិតទៅការសន្សំលុយគឺយើងមានមិនចេះឆោតមិនចេះចោតទេបាទបាទគ្រាន់តែបើយើងសន្សំពីក្មេងយើងសន្សំទុកឲ្យវាមានសមត្ថភាពបាទពូប្រទេសយើងមិនមែនដូចប្រទេសគេហៅថាអភិវឌ្ឍន៍ទេ ប្រទេសយើងការប្រទេសកំពងអាភិវឌ្ឍប្រទេសអាភិវឌ្ឍគឺជាប្រទេសដែលមានសេដ្ឋកិច្ចរឹងមាំបាទអញ្ចឹងប្រព័ន្ធនៃការគ្រប់គ្រងសង្គមការបដលឲ្យផលប្រយោជន៍ជាពិសេសនឹងប្រទេសអាភិវឌ្ឍគឺខុសពីយើងតែសូឭគេក៏ណាជើងអត់លុយចាយក៏អត់ការងៃធ្វើក៏គេឲលុយចាយមានការអីចឹងទៅចាស់ជរាគឺមានខ្មែងខ្មីមានបាទប្រទេសយើងយើងកើតពីសង្គ្រាមឥឡូវនេះយើងនៅកំប្រទេសកំពងអាភិវឌ្ឍបាទដោយក្រោមការដឹកនាំដក អ <mí> ឺឆ oh ្លៀបវៃរបស់អតីតសម្តេចនាយរដ្ឋមន្ត្រីសម្តេចតេជោហ៊ុនសែនគឺគោលបំណងសិតឆ្នាំ2030 2050ដើម្បីកាត់បន្ថយភាពក្រលហត់រ៉តទៅទីក្រុងមួយជំនុំហ្នឹងអឺយើងទំពឹងថាយើងធ្វើបានបាទអញ្ចឹងប្រទេសកម្ពុជាអភិវឌ្ឍមនុស្សម្នាមដាច់ខាត់ទៅទន្សំលុយទឹកបាទมันថានៅក្នុងដំណាក់កាលណាទេអញ្ចឹងពេលដែលយើងធ្វើអាជីវកម្មតើយើងសំលុយទឹកធ្វើអីព្រោះធម្មតាការធ្វើអាជីវកម្មមួយប័ណ្ណពិសោធន៍ដំបូងគឺយើងចេះមកដល់ទេ បាទនេះខ្ញុំខាតលុយពេលហ្នឹងសឹងតែអស់100,000ក្រុមហ៊ុនដំបូងហ្នឹងក្រុមហ៊ុនដំបូងបាទបាទចុងក្រោយខ្ញុំបើកក្រុមហ៊ុនទី2ក៏ខាតទៀតដែរខាតបាទប៉ណ្ណៃក៏យើងជិះកាសយើងយកច្រឡំវាជាការខាតប៉ុន្តែវាជាបកពិសោធន៍ការដែលខាតប៉ុន្តែវាមិនមែនខាតហើយបរាជ័យទេមនុស្សជាងកំច្រឡំអត់យល់ខ្លួនពួកខ្ញុំចូលចិត្តសិក្សាប្រវត្តិផងវាខ្ញុំសឹងដឹងប្រវត្តិពួកខ្ញុំតែខ្ញុំរលុយបានដោយសារបកគលណាខ្ញុំចាំបាទពេលដែលយើងបើកក្រុមហ៊ុនខាតក៏ប៉ុន្តែយើងមានឱកាសទៅធ្វើអីផ្សេងនោះអាខាតនឹងខាតចោះ ប <caniser> <email> ាទក៏ប៉ុន្តែបើអត់មានក្រុមហ៊ុននឹងទេយើងអត់បានធ្វើអីផ្សេងទេជាងការយល់ច្រឡំថាអូអាចិលលុយនឹងតែខាតអស់បរាជ័យមកជីវិតហ្នឹងអញ្ចឹងមែនទេប៉ុន្តែយើងខាតក៏ប៉ុន្តែយើងមានឱកាសធ្វើអីផ្សេងពាក់ពន្ធទៅលើកបអាអាជីវកម្មដាច់ខាតមើលទៅទី1មើលទៅលើហានិភោគតើបង្កើតអាជីវកម្មនឹងត្រូវការទុនប្រមាណបាទបន្ទាប់មកត្រូវមានទុនបំរុងទុនបំរុងនឹងយ៉ាងម៉េចទី1គឺទុនគេហៅថាសម្រាប់បង្កឫកមុខលបော်បាទបាទពលលបော်មួយអាចនឹងចំណេញយកមកបង្កឫកបាន ជាងការបង្ករឹកគប់ប៉ុន្តែធ្វើការទុនពីកប៉ៅបន្ថែមបាទកិច្ចការនេះបើនិយាយអំពីការបង្ករឹកទុនខ្ញុំមានម៉ូដែលច្រើនណាស់ប៉ុន្តែខ្ញុំនិយាយកាត់កាត់ទៅចោះដូចសារពេលវេលាខ្លីទី2គឺការទុនសម្រាប់ធ្វើការសិក្សាស្រាវជ្រាវបាទព្រោះធម្មតាលបមួយដែលអាចទៅធំធាត់ទៅវិញឆ្ងាយបានទៅតែមានទុកលុយដើម្បីសិក្សាសិក្សាស្រាវជ្រាវអំពីផលប៉ះពាល់ទៅលើលបអំពីសេដ្ឋកិច្ចទីផ្សារផលលបឬមួយក៏អាចធ្វើ innovation គេហៅសិក្សាស្រាវជ្រាវស្អីថ្មីដែលពាក់ព័ន្ធនឹងអាជីវកម្មផលយើងខ្ញុំបើថាតតែយើង ប្រ so, it. so, ៅភូជិនីឋានជីវធម្មតាបើភូជិនីឋានយើងអត់បរិយុទ្ធលបមុខមហូបថ្មីឥតបានទេអញ្ចឹងមុខមហូបថ្មីទៅបានពីណាមកអានឹងមិនមែនសម័យឃើញទេត្រូវតែហ៊ានចៃលុយហ៊ានដាក់ទុនហើយទៅរកអ្នកជំនាញមហូបហានឹងឲ្យគេធ្វើសិក្សាជ្រាវយើងថែមនេះគឺក្រុមហ៊ុននឹងស្រុកគេបើនិយាយអំពីស្តង់ដានៃការសិក្សាឲ្យក្រុមហ៊ុនបានជោគជ័យគឺគេយកចំណូលនឹង25%ទុកបាទទុកដោយ lain ផ្សេងអភិវឌ្ឍអភិវឌ្ឍដើម្បីសិក្សាស្វែងជ្រាវឲ្យមួយទៀត ລະបોតែមួយມັນគ្រប់ទេបាទខ្ញុំឲ្យកំណត់ class នៅក្នុងការประกอบវិជីវកម្មបើអាចកុំដាក់ភកខ្លួនឯងទៅលើអាជីពកម្មនឹងពេកបើសិនជាបងប្អូនអាចរៀនឲ្យមានការងារធ្វើផាត់តាម job ដោយមួយអាចឈានដល់ឋានៈមានបពិសតធ្វើ consultant ធ្វើ adviser ធ្វើគ្រូបង្រៀនអីប៉ុនទីដើម្បីយកចំនួនមកតុបរបរពលរបរតែមួយបងប្អូនដាក់ការកឹតដាក់លុយទាំងអស់ពេលពីលីទាំងអស់ធ្វើតែរបរនឹងមួយអាចនឹងបរាជ័យអញ្ចឹងអ្នកខ្លះគាត់និយាយថា ਏ បើកាលណាយើងធ្វើລະបបតោះតាមានពីវិលីហើយ put effort ដាក់ទៅទាំងអស់នៅក្នុងគេហៅ put all eight in one basket ដាក់គ្រប់ពងមាត់ទាំងអស់ចូលទៅក្នុងកញ្ច្រែងតែមួយនឹងពេលខ្លះខ្ញុំថាបរាជ័យលុយដែលមានគេមិនដាក់ទៅល្អລະបបអស់ទេហើយគេត្រៀមថាប្រកាទុកហើយសំខាន់ផុតនៅក្នុងនឹងមនុស្សដើម្បីនេះគេឲ្យធ្វើហៅ passive income ត្រូវមានស្អីមួយដើម្បីមានចំនួនជាប្រចាំកុំតែដកប្រាក់ខែច່າຍពីລະបបដំបងនឹងហើយកុំរំពឹងថាລະបបដំបងនេះនឹងបង្កើតលុយឲ្យយើង បារ <Sand navigate throughushvantain> right. right. ាជ័យគឺកន្លែងនៃ startup ភាគច្រើនគឺបារាជ័យនៅកន្លែងនឹងជាងជាបត់ពិសោធន៍កំសើគំពឹងពេកតែគិតគួរច្បាស់លាស់មុននឹងបាក់ប្រព័ន្ធថ្មីប៉ុន្តែធតិការបំរុងត្រៀមដៃខាត់ហើយລະបៀបនៃការធតិការបំរុងបើមាន session ណាមួយខ្ញុំមានពីខ្ញុំ share ថាតើធតិការបາງបៃពង្រឹកប្រព័ន្ធមានច្រើនក្បួនណាបាទມັນមិនមែនចាំបាច់តែយកលុយពីកប៉ៅទេលុយយកពីធនធានគីយុទ្ធលួតដៃលួតសារអាចធ្វើ venture capital អាចធ្វើអីផ្សេងផ្សេងទៀតនឹងបានទុនមកពង្រឹកបន្ថែម ចឹងនៅក្នុងការប្រកាជ្ជាប្រកកម្មគឺសរុបមកគឺយើងត្រូវតែរកវិធីដើម្បីរលុយមកបំរុងទុកហើយត្រូវតែធ្វើឲ្យមានចំនួនផ្សេងពីរបរនឹងដែរបាទបាទអរគុណចា៎មួយទៀតថាតើយុវវ័យនិងគ្រូសាស្ត្រគួរតែបង្កើតដំណ្លប់សន្សំបែបណាតាំងពីគ្រូសាស្ត្រតទៅបាទជាងការអាចាការបង្រៀនឯងជាតាមដល់កូនដល់លេជាងបាទបាទសំណួរនេះល្អណាស់ជីទូទៅខ្ញុំអានសភៅ Chief 4ក្បាលបាទតាមពិត យើងមើលទៅប្រៀបចែកលុយប្រទេសនីមួយៗជាតិសាសន៍នីមួយៗមានវប្បធម៌នៃការចាយលុយបាទបាទយើងអាចថាយើងមានវប្បធម៌នៃសិល្បៈវប្បធម៌នៃសាសនាវប្បធម៌នៃនោះប៉ុន្តែតាមពិតទៅក៏មានវប្បធម៌នៃការចាយលុយដែរបាទអញ្ចឹងយើងឃើញជំនឿជាតិដែលចាយលុយប្រុងប្រយ័ត្នបំផុតហើយជាប្រទេសដែលមានលុយបាទគឺជំនឿជាតិ2បាទទី1ក៏ជំនឿជាតិជីវិកនឹងឯងបាទបាទជីវិក បាទសាស់នឹងគឺជាសាស់ប៉ាកែកុបក្រងលុយហើយប៉ាកែចៃលុយបតតមកដឹងពីណាគឺជប៉ុនជប៉ុនបាទជប៉ុនបាទជប៉ុនយើងឃើញជប៉ុនមាននឹងគឺមិនមែនមានអត់ហេតុផលទេបាទខ្ញុំស៊ែអន្តិកចោះថាតើមនុស្សយើងគួរតន្សំលុយអត់ជាកតាភាពជាមនុស្សដែលខាតត្រូវតន្សំលុយជិះលុយចាញ់ពីកប៉ៅគាត់1ដុល្លារជិះប្រាប់ថាអាលុយនឹងទៅណាវា Valuyin bala la na te tveu ei Luich chich chen pi kapau te mon te kmien het phol te ba Luich chen trou trou tamien het phol te ne phol te tuot ban ma veng Japan ko doich khnie Japan rien pi chich te ba ta pat men ten America kang ko rien pi chich chan dae eng chang neak dae bkae rupmon kup krong luich keu chon chich ma daw maung ni er er leader ne knong pheap lok nang keu mien manuh phai chi 20 30 neak នៅក្នុងនឹងសិតតែចេញពីជនជាតិជីពហើយទាំងខែនឹងក៏កាត់ជីពដែរគ្រប់ក្រងក្រុមហ៊ុន20 30រាប់រយក្រុមហ៊ុនធំធំជាពិសេសការថា30នៅក្នុងនឹងចាំប្រហែលជាមិនដដល់10ទេគឺខុសក្បាលគ្រប់ក្រងហើយ méthodique ពិភពលោកតែម្ដងគេថាសេដ្ឋកិច្ចអាមេរិកតែគ្រប់ក្រងសិតគ្រប់ក្រងហើយ méthodique គឺដោះជនជាតិជីពគឺក្បាលម៉ាស៊ីនធំធំគឺជនជាតិជីពនឹងឯងអញ្ចឹងបងអូនឃើញតើគ្រួសារគួរបង្រៀនកូនអត់ដាច់ខាតត្រូវតែបង្រៀនកូនកាលនេះខ្ញុំចង់ជំរាបថា មនុស្សម្នាក់ម្នាក់បើកណាគ្មានធនធាននៅក្នុងខ្លួនអត់ឯករាជ្យហេរឯវត្ថុត្រូវសន្សំលុយបានមានលុយនៅក្នុងខ្លួនមនុស្សអ oirien មានមានឯករាជ្យហេវត្ថុបាទឯករាជ្យលុយបានមនុស្សចេះសន្សំលុយបានមនុស្សចេះប្រកបរបរបានអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំឃើញថាប្រទេសយើងភាគច្រើនមិនតន់ឯករាជ្យណែឡើយទេខ្ញុំអត់ឃើញថាខុសនេះប៉ុន្តែយើងយកចំណុចល្អយើងមកធ្វើវិញ បើយើងឲ្យថាឡុយហ្នឹងខ្ញុំអួតថាឥឡូវយើងមាន2នាក់3នាក់កកខឡុយហ្នឹងរកបានដាក់ចូលគ្នាខ្ញុំអួតទៅហ្នឹងណាខ្ញុំអត់គេថាណែហ្នឹងគ្រូសាស្ត្របងប្អូនមើលភ័យពីណាក៏ដូចទេព្រោះតែនិយាយប៉ះពាត់បាទព្រោះគេអួតទៅហ្នឹងចុះបើឡុយហ្នឹងដាក់ចូលគ្នា3នាក់ពីណាប៉កាយប្រឹងរោជាងបាទណាចុះបើឡុយហ្នឹងដាក់ចូលទៅ3នាក់ពីណាប៉កាយរោជាងព្រោះមនុស្សអត់អាចរោដូចគ្នាបានទេបាទចុះពីណាប៉កាយចាយជាងបាទ ណ៎ចុះពេលណាចាំទទួលផលជាងតែនេះជាបញ្ហារបស់គ្រូសាស្ត្រនីមួយនីមួយត្រូវតែបង្រៀនកូនឲ្យឯកឫកបាទអញ្ចឹងបានប្រទេសជឿនលឿនខ្ញុំយកចំណេះល្អយើងកុំយីពីចំណេះអក្សរហ្នឹងគេបាទកាលណាយើងចង់លឿនយើងលឿនពីចំណេះល្អកុំយកពីចំណេះតាអូយកតាល្អហ ꯛ គេមកយើងចេះអក្សរហ្នឹងទេចេះអក្សរមកនិយាយទៅអីបាទបាទជាងកាលជួយគេញ៉ាល្អតាយកអក្សរឡើងប្រទេសនឹងចឹងដែរអានោះឫផុសគាត់តាបាទយើងទៅយកតាល្អមកតាយើងចង់ ពូកំណត់យើងគិតពីល្អអញ្ចឹងពេលដែលយើងឯកឫទ្ធតោះយើងចង់ធ្វើអីមួយគ្នាបាទដាក់តុនចូលគ្នាទៅបាទថ្ងៃក្រោយពពមនុស្សតកណ្ណាឯកឫទ្ធមនុស្សវាប្រឹងបាទឃើញណាពួកអាត្រួតសម្បត្តិហ្នឹងវាជីកផោះឯកជនបាទតាមពិតនៅក្នុងរសបែបជាមនុស្សមនុស្សតែមានជីវិតឯកជនភាពបាទសេរីភាពនៃការគិតសេរីភាពនៃការអនសំលុយសេរីភាពនៃការគ្រប់គ្រងលុយមនុស្សត្រូវតែមានឯកឫទ្ធភាពបាទប៉ុន្តែ នៅក្នុងនេះពេលដែលយើងឯកឯភាពហើយយ mm ើងមានចំណុចមួយដាក់ room ចូលនេះវិញប៉ន្តែបើមិនចឹងទេមនុស្សគេហៅថាគេទេថុំបឡំដេកនឹកថាដូចខ្ញុំនិយាយមិញចឹង3អ្នកហើយចូលបើមិនប្រឹងក៏គង់តែ២អ្នកទីរោតដដែលបាទបើមិនប្រឹងក៏ម្នាក់នឹងរោតដដែលអញ្ចឹងលួយដាក់ចូលគ្នាឃើញទេមានអ្នកមានអ្នកចាយច្រើនមានចាយច្រើនចាប់ផ្ដើមរឿងភ្លាមបាទបើមិនថាទេអត់ដឹងឃើញរោគអីចេះតែចេះតែចាយទៅលួយបាទមនុស្សមិនថាគេមិនថាខ្ញុំចូលបើគេដាក់លួយអីចាយមិនចាយ បើបើម៉ាយអឺល ুই ចៃចាំអីទៀតនៅស្រុកគេគេចិញ្ចឹមកូនតែអាយុត្រឹម18ឆ្នាំទេក្រៅពីនោះទោះបីឪពុកម្ដាយគេមានបัญหาគេថាអត់ទេអឺទៅរករៀនរស់រៀនចាអរៀនរស់បែបខ្លួនឯងទៅពូរត់ក៏លែងឲ្យរុយឪពុកម្ដាយគេថាអត់ទេឯងទៅរកអីណាស្마트ទុំមានសង្ឃសាសនាហាអីរៀបការទៅក៏គ្រួសារក៏នៅនៅជាមួយគ្នាចឹងប៉ណ្ណាជីទូទៅប្រតិជននឿនគេចាន់តាអមនុញ្ញទៅទូខំត្រូវដូចខ្លួនឯងច្រើនជាងអញ្ចឹង ប uh, um, so so ើយើងអត់បរៀនកូននឹងអត់ចេះចាយលុយអ៊ីចឹងបានយើងមើលណាបាទអឺជាគំរូតចោះគឺក្មេងៗដែលរៀនទៅឲ្យសេនឌីងទៅរៀននៅក្រៅប្រទេសភិកចាន់ចេះគ្រប់គ្រងលុយដោយខ្លួនឯងបាទចេះគ្រប់គ្រងការហូបចុកការរស់នៅដោយខ្លួនឯងឯករាជ្យភាពជីវិតនឹងឯករាជ្យភាពដោយខ្លួនឯងបែរថាមិនអាចទៅភាសាធ្វើហោបគ្រប់គ្រងលុយទៅរោលុយដោយខ្លួនឯងព្រោះអីលែងមានអាងបាទលែងមានអាងអញ្ចឹង ដើមទីនសាឡាគេថ្លៃផងអញ្ចឹងត្រូវតែប្រឹងរលុយធ្វើការផាត់តាមចប់កាលៃនេះខ្ញុំប្រាំតិចរបៀបរលុយខ្ញុំនិយាយចុះជំនួយអត់ទាន់សູ້ទេណាសູ້បដ្ឋាយមកហើយពួកមនុស្សតែគ្នានិងសំតតអាចេះរੋបាទมันអាចអត់ជេះរੋទៅន្សំលុយបានទេបាទបាទអញ្ចឹងពេលដែលគេឲ្យចាយតបិទ្ធបៀតគេឲ្យអ្នកឯងរៀងគ្រប់គ្រងមនុស្សច្បាស់ណាស់គឺខ្វះបាទខ្ញុំនិយាយមែនទែនដូចកូនខ្ញុំអីมันជាចបោពេចទេប៉ុន្តែដូចជាមន្តាអិសរាជ្យ បាទបាទມັນជាស្រេចចិត្តទេអញ្ចឹងខ្ញុំប្រាប់គាត់ថារបៀបចាយលុយគឺប៉ុណ្ណឹងអញ្ចឹងគាត់អះភឺមីសិនពីខ្ញុំគាត់សូមសិតគាត់ទៅផ្សារជាមួយខ្ញុំគាត់ប្រាប់ថាអាទាំងគាត់អាចទិញប្រមាណបានបាទទិញប្រមាណបានខ្ញុំបរៀនគាត់ទៅកូនជប៉ុនអញ្ចឹងអានេះគឺវាថ្លៃប៉ុណ្ណេះអានេះបើទិញអានេះមួយបានអានោះពីរហើយបើណែឯងទិញអាទឹកហ្នឹងអាលុយយកអស់អាទឹកហ្នឹងយកប៉ុណ្ណឹងអាចអាទឹកក្រៅអត់អាចខែក្រៅនឹងអត់អញ្ចឹងរកផុសខ្ញុំធ្វើកិច្ចជាមួយកូនសិតតែមានលក្ខខណ្ឌ បាទអញ្ចឹងឲកួតពិចារណាបើថាគាត់ចង់បានទៅភីខ្ញុំថាបានតាំងពីបាទប៉ុន្តែនិយាយគ្នាហើយខែនេះខែ10ណាបាទបើថាចង់បានតាំងពី11អត់ត្រឹមឥឡូវនេះទៅចុងឆ្នាំគឺសូន្យណាបាទអាយយូអេគ្រីបាទគាត់គិតចេះអាយអេគ្រីអូខេអញ្ចឹងអេគ្រីអូខេបាទអាយផេហ្វយូបាទ20ដុល្លារ30ដុល្លារផេហ្វយូចេះអញ្ចឹងបើថាចង់ចង់ទៅអត់ណាអញ្ចឹងវាតដែលទេយើងចំណាយតែប៉ុណ្ណេះក៏ប៉ុន្តែវានៅក្នុងលក្ខខណ្ឌ បាទទីនេះហើយគឺខ្ញុំអំពីពន្យល់ឲ្យឪពុកម្ដាយទាំងអស់ដេកខាតត្រូវតែបើកឱកាសឲ្យកូនចេះសន្សំលុយហើយឲ្យកូនចាយលុយមានកម្រិតសំខាន់បំផុតគឺចេះរកលុយ បាទបើមានសំណួររបៀបប្រោលុយខ្ញុំអាចបើតេចាំបន្ទាប់ខ្ញុំក៏បានអីទៅខ្ញុំប្រាប់របៀបប្រោលុយបាទអរគុណอาดัมបានរសាពេលវេលាបានកពិតវិលលើសតិចឲ្យប៉ុន្តែយ៉ាងណាក៏ដោយសុំអញ្ជើញហាដាំមានអីជាចំណុចសំខាន់តកតំប្រធានប័ត្រថ្ងៃនេះជម្រាបទៅជូនប្រធានជម្រាបជូនសាធារណជនជាពិសេសយុវវ័យបន្ថែមបាទហើយយើងនឹងបញ្ចប់នៅឃ្លានេះតែម្ដងបាទអញ្ចឹងខ្ញុំសុំបន្ត2នាទីចា៎ណាបាទអីម៉េចទី2នាទីបាទពួកកន្លែងនេះសំខាន់ បងប្អូនទាំងអស់ជាពិសេសអ្នកណាកដៅដែលចូលស្ម័ត្រសម្បត្តិក្នុងសពសាយបជួនសត្រីកម្ពុជានេះគឺលុយណាសំខាន់បាទកុំសូវថាលុយមិនសំខាន់ហើយកុំអាងថាគ្រូសាអ្នកណាកដៅមានលុយបាទភាពដែលចេះរលុយវាចម្រើនដល់ខ្លួនយើងការពីនៅពេលណាមួយដែលអត់មានអ្នកជួយបាទការដែលចេះរលុយការដែលចេះសន្សំលុយគឺជាគុណធម៌ភាព បានតែថាខ្ញុំជាម្ចាស់វាសនារបស់ខ្ញុំបាទហើយប្អូនកុំគិតថាខ្ញុំគ្មានលុយគេនឹងមើងងាយហើយបើមានលុយគេមិនស្អើមងាយត្រឹមត្រូវបាទកុំគិតរឿងបែបជាការជាស្ដីដែលថាមនុស្សមិនគួរមើងងាយមនុស្សមនុស្សគួរតែគោរពមនុស្សគោរពហើយបាទតែគេគោរពរបៀបអ្នកមានលុយគេគោរពផ្សេងគោរពរបៀបអ្នកអត់លុយមិនដូចផ្សេងសង្គមនេះវា ពេញទូទាំងពិភពលោកអញ្ចឹងដេចខាតប្អូនម្នាក់ម្នាក់ត្រូវតែមានលុយនៅក្នុងខ្លួនបាទកុំរំពឹងលើភីសាណាស្អីណាស្អីដែលល្អគឺធ្វើម៉េចខ្ញុំមានលុយនៅក្នុងខ្លួនខ្ញុំមានល្អត្រឡប់មកវិញបើយើងអាចយើងទៅជួយសង្គមបាទអញ្ចឹងធ្វើម៉េចឲ្យត្រូវតែមានលុយនៅក្នុងការបង្កើតលុយខ្ញុំនិយាយឲ្យខ្លីខ្លីបន្តិចព្រោះដើម្បីទៅការបកចប់អញ្ចឹងការគុករងហៃផកដល់ឯកជនខ្លួនឯងគឺយើងមានរបៀបខ្ញុំអអធឥឡូវឯង សម័យនេះការងិសសបោទីថាអត់សបោសបោបាទបាទទៅរត់តុកសម្រាប់ខ្ញុំទូបីទៅរត់តុកទៅធ្វើការឲ្យផ្សេងផ្សេងឲ្យតាបានប្រាក់ខែតែ150ខ្ញុំឋានសំបានណាបាទបាទព្រោះកុំតហប់ឆ្ងាញ់គឺសោលុយបាទហើយខ្ញុំសបថ្ងៃនេះខ្ញុំអាចសះជាមួយដែរបន្តិចខ្ញុំនឹងគឺសបថ្ងៃនេះខ្ញុំចាយលុយអស់តិចបំផុតខ្ញុំនឹងបលឹមឡើងខ្ញុំលើកដែកខ្ញុំហូបអាហារពីព្រឹករបស់ខ្ញុំអស់មិនដល់ប្រហែលជា5 6000លុយខ្មែរទេបាទបាទហូបតកំពុងទាពីក្រប ឲ <laughs> <hopes -san> <laughs> ្យរសដោយស្រួលហើយមានកម្លាំង energy ធ្វើទៅហើយហប់សាច់អាកតិទួយគឺរសបានមិនចាំបាច់ឲ្យឆ្ងាញ់ពេកទេឥឡូវនេះឥឡូវនេះបាទដាក់ច្រើនលើសវិញទៅលើសច្រើនអស់លុយហើយលើសទាំងអស់ទៀតបន្ទាប់មកបងប្អូនសំលើខ្ញុំអូតហដូចថាឥឡូវនេះបើប្អូនរករបរស្អីក៏ដោយគំថាមកពីខ្ញុំនឹងរកបានតិចមិនមែនទេឥឡូវនេះណាខ្ញុំអាចនិយាយបានថាបើចេះគិតចេះចាយចិត្តសន្សំបោកនឹងទិញកៅអីមួយខែអាចអស់100ក្រន់ណាឲ្យតែដឹងក្បួនធ្វើ អញ្ចឹងទុកបាន50បាទប៉ុន្តែបញ្ហាបច្ចុប្បន្នខ្ញុំស្អែហ្នឹងតិចតើលួយរកបានទីច្រើនរឿងមួយតើលួយនឹងបាញ់ចែកទៅណាបាទភីច្រើនមិនទៅអន្សោមភីច្រើនលួយនេះត្រូវចូលទៅកាន់ដល់ជុំទី3ស្មាតោភីច្រើនទៅជួយអ្នកផ្សេងខ្ញុំអត់ហ៊ាននិយាយប៉ះពាល់ទៅជួយអ្នកផ្សេងខុសគោលការណ៍ប៉ះខ្លួនអញ្ចឹងលួយនឹងក៏អត់សល់លួយតើកណាស់ជួយខុសគោលការណ៍ក្នុងខុសកតាបកិច្ចលួយវាអត់សល់ទេបាទអ្នកតាដែលគេត្រូវជួយមនុស្សនេះនឹងលែងប្រឹងបាទតែចាំគឺលែងប្រឹងអញ្ចឹងទៅ គុំកត់ថាខ្ញុំឃើញគាត់អត់ឲ្យគាត់ຮູ້ລະបៀបអត់របស់គាត់ទៅបាទលើកឡើងតែគាត់មានជំងឺគាត់ជិញ្ជនអីតែនេះគេត្រូវជួយគាត់ដូចចាស់ចាស់នេះត្រូវជួយគាត់ប៉ុន្តែបើគាត់នៅមានកម្លាំងឃើញអត់អត់ឲ្យគាត់ប្រឹងដល់របៀបគាត់បាទព្រោះម៉ោងនេះម៉ោងដែលយើងត្រូវសំឡ ույ យដើម្បីខ្ញុំបង្កើតរបបខ្ញុំទៅជួយគាត់វិញនៅពីតែគាត់ចាស់ទៅអញ្ចឹងខ្ញុំអត់ដឹងបើយើងអាចទេណាបាទបងប្អូននាននៅបអញ្ញាបាត់កដ ாய் ខ្ញុំ នសំលុយខ្ញុំរៀនខ្ញុំធ្វើការតាំងបញ្ញាបត្រខ្ញុំទទួលសញ្ញាបត្របានបណ្ឌិតគុកក្រងពាណិជ្ជកម្មបណ្ឌិតគុកក្រងរដ្ឋបាលសាស្ត្រចំណើខ្ញុំរៀនដល់បណ្ឌិតគុកក្រងច្បាប់គឺខ្ញុំរៀនបណ្ដាធ្វើការបណ្ដាបាទពេលដែលខ្ញុំរៀនខ្ញុំធ្វើការយកលុយទៅអភិវឌ្ឍផ្នែកធនធានមនុស្សហ្នឹងហើយចុងក្រោយខ្ញុំសល់លុយច្រើនមើលមានប្រជាចំនួននេះសល់លុយច្រើនគូសំបាទអញ្ចឹងលុយហ្នឹងបានមកពីណាគឺការសំឥឡូវយើងគិតតែ50 50មួយខែមួយឆ្នាំបាន600បាទមួយឆ្នាំ បាទបើប្រាំងខ្ញុំជឿថាบ้านលើហ្នឹងដើម50សម័យនេះມັນពិបាកដែរបាទបាទកុំតែលេង iPhone ទី5 10ទី6 10ទៅកុំកុំលេងទៅកើអើមមបានព្រោះមនុស្សដែលវារៀងល្អហ្នឹងវាវាអាស្រ័យទៅលើយើងហូបចុកប្រုបក្រាន់ហាត់កីឡាទេវាមិនមែនលើកើអើសេរីថ្មីទេបាទព្រោះនេះដល់ការល្អអីល្អហ្នឹងវាល្អລະរបៀបផ្សេងបាទដល់ល្អខ្លាំងល្អគេធ្វើម្បានហ្នឹងគឺល្អសុខភាពនឹងឯងបាទបាទអញ្ចឹងពេលយើងគិតមើល600ចូលបើរៀនបញ្ញាបត្រតម្មចប់ ទីផតក៏4 5ឆ្នាំដែរពររៀន4ឆ្នាំ6 5ដង3000បាទបាទ5ឆ្នាំសោះ3000ណា3000អាចប៉ះហាំងពីនេះអីហាំងអត់សោះឲ្យបានមួយបាក់ហើយបានមួយស្ទៀមបាទហើយស្មាតទុះបើបន្ទាល់ពេកនោះក៏3000ហ្នឹងអាចទៅធ្វើស្អីមួយបើអ្នកដែលថាអន្សោមហ្នឹងពើគ្មានបញ្ញាបាត់គ្មៃទៀត3000ហ្នឹងក៏សឹងតែទឹកបងជំនួសឡាន10000បាន30%ហ្នឹងគឺ3000អាចទិញឡានមួយរົດបានដែរបាទចុះបើយើង5ឆ្នាំមក0បាទ 10ឆ្នាំក្រោយមក0ទៅធ្វើអីនោះគ្មានអីក្រៅពីទៅធ្វើការងារដែលប្រើកម្លាំងនេះអញ្ចឹងបានខ្ញុំឲ្យជា conclusion ទី1ប្អូនត្រូវចូលរួមក្នុងសង្គមប្របានច្រើនដើម្បីយកប័ណ្ណពិចោតទី2ធ្វើការងារឲ្យប្រយ័ត្នមែនតើការងារធ្វើប្រយ័ត្នការងារខ្លះធ្វើក្រាន់តែបានមកប៉ុន្តែការងារនេះអនាគតវាអាចវែងឆ្ងាយទេអញ្ចឹងបើពេលដែលយើងរៀនយើងទៅធ្វើការងារដែរការងារនឹងវាចំពេលអនាគតវែងឆ្ងាយគឺវានឹងអាចបានផលបន្ទាប់មកមានដំណាក់ដំណងខ្ញុំ តើនេះមនុស្សអនទំនាក់ទំន렁ខ្ញុំមានលុយមានអីគូសសំណមកដល់ពេលនេះគឺខ្ញុំប្រកាសទំនាក់ទំន렁មនុស្សខ្ញុំប្រកាសទំនាក់ទំន렁ខ្លាំងអញ្ចឹងបានជានៅក្នុងសង្គមនេះអាចថាគេស្គាល់ខ្ញុំច្រើនដោយសារខ្ញុំទំនាក់ទំន렁ទេខ្ញុំចូលរួមយើងធ្វើការទំនាក់ទំន렁អញ្ចឹងសរុបមកបងអូនត្រូវតែចូលរួមបងអូនត្រូវតែមានទិណាក់ទំន렁ប្រូនត្រូវតែមានគោលការណ៍នៃការសន្សំលុយឲ្យច្បាស់លាស់ហើយសំខាន់បំផុតទៀតនេះខ្ញុំអាចហ៊ាននិយាយបានថាបើពិទូចមកខ្ញុំមិនដឹងទេ តែ dent ក្នុងអាយុមួយយ៉ាងហោចណាស់បើសិនជា15ឡើងទៅគួរតែមានឯករាជ្យរិទ្ធិរបស់ខ្លួនឯងហើយខ្វះមិនបានចាំយ៉ាងគិតទៀតបាទហើយនេះជាការបសាទបាទអរគុណចា៎